គេរបស់អារម្មណ៍គេកំពុងប្រួរឯងផ្ដាំរួញហើយយ៉ាងហើយបងឡើងអោផៃសែងអើយតាំងត្រូងតាំងត្រូងស្ទើប្រេតែចាញ់ចាញ់មកគេឲ្យទីណាចាំងអត់ថុំទេពងងៃទេពងងៃមកគេឲ្យបាទថុំក៏រងមកឆាឆាយពីគ្នាថុំថុំ